សម្ដេចជួហ៊ុនសែនបានប្រកាសថាលោកស្រីខួនសុដារីជាប្រធានរដ្ឋសភាថ្មីសម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែនបានចេញសារលិខិតជាសម្លេងនារីត្រីថ្ងៃទី9ខែសីហានេះថាតាកតងទៅនឹងប្រធានរដ្ឋសភាថ្មីគឺលោកស្រីខួនសុដារីអនុប្រធានទី2នៃរដ្ឋសភាដែលបច្ចុប្បន្ននឹងឡើងជាប្រធានរដ្ឋសភាថ្មីជំនួសសម្ដេចហេងសំរិនជាមួយគ្នានឹងការប្រកាសសមាជិកថ្មីនៃប្រធានរដ្ឋសភាសម្ដេចជួបានថ្លែងគូបញ្ជាក់ថាក្នុងនោះលោកជៀមយាបត្រូវតែជាអនុប្រធានទី1នៃរដ្ឋសភាដដែលគណៈដែលលោកវងសោតជារដ្ឋមន្ត្រីក្រសួងសង្គមការិច្ចដែលជាកូនប្រសាររបស់សម្ដេចហេងសំរិននឹងឡើងជាអនុប្រធានរដ្ឋសភាទី2ផងដែរការបង្ហាញសារជាសម្លេងជាបន្តបន្ទាប់ភ្លាមៗត្រូវបានសម្ដេចឯកោថ្លែងថាដោយសារតែសម្ដេចបានឃើញការផ្សាយរបស់វិទ្យុអាស៊ីសេរីគណៈបព្វជិជនកម្ពុជាកំពុងមានទំនាស់ផ្ទៃក្នុងយ៉ាងធ្ងន់ធ្ងរឈានដល់ការបែកបាក់ផ្ទៃក្នុងដោយសារសម្ដេចម៉ែនសំអននិងសម្ដេចទៀបាញ់មិនបានចេញសារអបអរសាទរចំពោះការចេញប្រតិក្រិតរបស់ព្រះមហាក្សត្រដែលបានមកគាប់តែងតាំងលោកបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាយកាលទី7ក្នុងគ្រាដែលសម្ដេចសខេងបានចេញសារគាំទ្រចំពោះការចោទប្រកាន់យ៉ាងកឃ្លឿនពីសំណាក់វិទ្យុអាស៊ីសេរីនេះត្រូវបានសម្ដេចតេជោអះអាងថាគណៈបកប្រជាជនកម្ពុជាគ្មានចំនួនផ្ទៃក្នុងកាត់ឡើងនោះទេដោយសម្ដេចបានគូបញ្ជាក់ទៅកាន់វិទ្យុមួយនេះថាបើកាន់តែចង់ដឹងច្បាស់ចាំរដ្ឋផលថ្ងៃស្អែកអំពីសមាជិកគណៈរដ្ឋមន្ត្រីថ្មីសម្ដេចតេជោបានថ្លែងបញ្ជាក់ថាគេគិតថាគណៈបកប្រជាជនកម្ពុជាកំពុងដណ្ដើមអំណាចតាក់ទងទៅនឹងបេក្ខភាពប្រធានរដ្ឋសភាខ្ញុំសូមជម្រាបជូនអស់លោកឲ្យបានជ្រាបថាបេក្ខជនតំណែងប្រធានរដ្ឋសភាត្រូវបានរៀបចំចាប់តាំងពីចុងឆ្នាំ2021មកម្ល៉េះបញ្ជាក់ទៀតថាខ្ញុំសូមជម្រាបដល់អស់លោកឲ្យបានច្បាស់ថាលោកជំទាវខួនសដារីបច្ចុប្បន្នជាអនុប្រធានទី2នៃរដ្ឋសភានិងក្លាយជាប្រធានរដ្ឋសភានាពេលខាងមុខនេះ